រិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Mayura Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹង Chaili Deadline និងប្រុសក្មេងនវត្រាបានធ្វើឲ្យលោកតាលោកតាដែលធាក់ស៊ីក្លូស្រក់ទឹកភ្នែកទាំងមិនដឹងខ្លួនកាលពីពេលថ្មីៗនេះតារាសម្ដែងច័ន្ទស៊ីនវត្រានិងអ្នកនាងឆៃលីដាឡែនដែលជាអ្នកមានស្រុកកំណើតនៅខេត្តបាត់ដំបងដូចគ្នានោះបានចូលរួមធ្វើនៅការងារសប្បុរសធម៌ដែលបានខ្ចប់មីមុងកន្ទេលភួយរួមជាមួយនឹងថវិកាមួយចំនួនជូនទៅដល់លោកតាចាស់ពីអ្នកធាក់ស៊ីក្លូនិងជនអនាថាដែលគ្មានទីពឹងផ្ញើខ្លួនតាមចិញ្ចើមថ្នល់ដែលសកម្មភាពសប្បុរសធម៌នោះគឺបានធ្វើនៅទីក្រុងភ្នំពេញយ៉ាងណាមិញចំពោះទីកន្លែងដែលតារាទាំងពីរឌួងបានយកអំណោយទៅចែកនោះមានដូចជានៅតាមបណ្ដោយផ្លូវគុយទាវផ្សារអូរិស័យដែលភាគច្រើនមានអ្នកថាក់ស៊ីក្លូនិងជនអនាថាជាច្រើនកេងនៅតាមចិញ្ចើមថ្នល់ជាដើមជាការពិតណាស់លោកច័ន្ទស៊ីនវត្រានិងអ្នកនាងឆៃលីដាឡែនបានឲ្យដឹងស្របគ្នាថាពួកគេបានខ្ចប់ជាស្រេចនៅអំណោយទាំងនោះមានជាង100ដុំនិងថវិកាមួយចំនួនទៀតដែលបានមកពីប្រាក់ផ្ទាល់ខ្លួនរបស់អ្នកសិល្បៈដូចគ្នាជួយខ្លះនិងសប្បុរសជនផ្ញើមកពីក្រៅស្រុកមួយចំនួនទៀតផងដែរតារាទាំងពីរឌួងក៏បានឲ្យដឹងទៀតថាទោះជានេះមិនមែនជាអំណោយច្រើនគឺគ្រាន់តែជួយពួកគាត់បានមួយគ្រាមែនតែជាទឹកចិត្តដែលពួកគេចង់ធ្វើកម្មវិធីសប្បុរសធម៌ចែករំលែកនៅក្តីស្រឡាញ់ដល់បងប្អូនដែលទីតក្រនឹងយកចិញ្ចើមថ្នល់ធ្វើជាកន្លែងសម្រាប់រស់នៅនោះហើយសកម្មភាពនេះនឹងនៅតែបន្តទៅទៀតនាពេលខាងមុខទន្ទឹមគ្នានេះផងដែរឆៃលីដាឡែននិងប្រុសក្មេងនវត្រានិយាយទាំងក្តុកក្តួលចិត្តថាបើទោះបីជាពួកគេគ្មានទ្រព្យច្រើនហូរហៀរមែនតែពេលបានធ្វើការចែកអាហារនិងសម្ភារៈទាំងនោះដល់ដៃលោកដែលធាក់ស៊ីក្លូនិងកេងលើស៊ីក្លូនោះគឺមានអារម្មណ៍ថាពួកគាត់សប្បាយចិត្តណាស់នៅពេលដែលទទួលបានអំណោយតិចតួចតាមលទ្ធភាពដែលអ្នកទាំងពីរបានធ្វើរួមគ្នានោះហើយអ្នកទាំងពីរខ្លោចិត្តព្រោះមានលោកតាខ្លះវ័យរបស់គាត់ចាស់ណាស់ហើយតែគាត់នៅតែតស៊ូនៅក្នុងជីវិតដើម្បីក្រុមគ្រួសារគាត់មកធាក់ស៊ីក្លូរកលុយផ្ញើទៅគ្រួសារទាំងលំបាកហេតុនេះហើយបានជាពួកគេធ្វើកម្មវិធីសប្បុរសធម៌នេះឡើងហើយសង្ឃឹមថានឹងមានកម្មវិធីនេះនៅក្នុងពេលឆាប់ៗខាងមុខនេះទៀតផងដែរប្រិយមិត្តទស្សនិកជនជាទីមេត្រីគួរជម្រាបផងដែរថាបច្ចុប្បន្ននេះគេសង្កេតឃើញថាតារាកម្ពុជាជាច្រើនបានងាកមកចូលរួមធ្វើការងារសប្បុរសធម៌ដោយនៅក្នុងនោះបានបរិច្ចាគនៅធនធានផ្ទាល់ខ្លួនទៅដល់ជនចាស់ជរាក៏ដូចជាកុមារក្រីក្រផងដែរក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property